យើងត្រូវដឹងទាំងអស់គ្នាថាកាលណាអល់ឡោះបង្កើតមកអល់ឡោះដាក់ច្បាប់មកហើយហើយច្បាប់នោះហើយដែលយើងត្រូវតែប្រតិបត្តិតាមទាំងច្បាប់ដែលអល់ឡោះប្រើឲ្យធ្វើទាំងច្បាប់ដែលអល់ឡោះហាមឃាត់អ្វីដែលអល់ឡោះប្រើឲ្យធ្វើដែលជាកាតព្វកិច្ចរបស់យើងវាយិបត្រូវធ្វើហើយអ្វីដែលជាច្បាប់របស់អល់ឡោះហាមឃាត់ចំណុចណាក៏ដោយដែលអល់ឡោះហាមឃាត់វាយិបត្រូវតែបោះបង់អានឹងបានពេញលក្ខណៈជាអ្នកមានជំនឿក្រុមទាំងអល់ឡោះបង្កើតលិនមកឲ្យរីស្គីលិនមកតែការប្រើប្រាស់ពេលវេលាការប្រើប្រាស់រីស្គីឬក៏ទទួលទានអាហារដោយមិនមើលទៅលើច្បាប់ទេអានឹងយើងមិនបានខ្លាយទៅជាអ្នកដែលមានជំនឿហើយនឹងការបដិញ្ញារបស់យើងចំពោះអល់ឡោះទេអល់ឡោះទេអញ្ចឹងអល់ឡោះមានសិទ្ធណាទៀមទាឲ្យខ្ញុំរបស់អល់ឡោះត្រូវតែធ្វើអ៊ីបាដចំពោះអល់ឡោះអញ្ចឹងអល់ឡោះក៏មានសិទ្ធទៀមទាហើយយើងដែលជាអ៊ូម៉ាត់របស់មូហាម៉ាត់សម័យនេះហើយជាខ្ញុំបម្រើរបស់អល់ឡោះក៏មានសិទ្ធទៀមទាពីអល់ឡោះដែរទៀមទាយ៉ាងម៉េចទៀមទានៅអ្វីដែលយើងមិនបានខុសអល់ឡោះអត់ដាក់តនកម្មទេអានេះជាសិទ្ធរបស់យើងហើយអល់ឡោះដែលសិទ្ធរបស់ទ្រង់គឺអល់ឡោះទៀមទាឲ្យយើងធ្វើអ៊ីបាដចំពោះអល់ឡោះយើងមើលនៅក្នុងហាទីមួយដែលនបីយើងមូហាម៉ាត់ទុនសសឡាមឡៃលោកបានបង្រៀនមូអាសវិនជាបលអំពីរំលឹកមូអាសវិនជាបលអំពីសិទ្ធរបស់អល់ឡោះហើយនឹងសិទ្ធរបស់បម្រើរបស់អល់ឡោះគ្រប់រូបពិតមែនតែអល់ឡោះជាម្ចាស់ទ្រង់ខ្លាំងលើអ្វីៗទាំងអស់តែអល់ឡោះបានផ្ដល់សិទ្ធឲ្យមកខ្លុកប្រសិនបើមិនធ្វើមកខ្លុកនោះមិនធ្វើខុសនឹងបទបញ្ជារបស់អល់ឡោះអល់ឡោះអដតនកម្មទេយាយឃើញក្នុងហាទីមួយនបីយើងមូហាម៉ាត់សឡាមបាននិយាយទៅកាន់មូអាសថាយ៉ាមូអាសតដ្រីما حق الله على العباد وما حق العباد على الله او مؤاذ តើអ្នកដឹងទេអ្វីទៅជាកម្មសិទ្ធិរបស់អល់ឡោះជាសិទ្ធិរបស់អល់ឡោះដែលអល់ឡោះទៀមទីឲ្យខ្ញុំរបស់អល់ឡោះធ្វើហើយអ្វីទៅជាសិទ្ធិរបស់ខ្ញុំរបស់អល់ឡោះដែលសូមខ្ញុំរបស់អល់ឡោះមានសិទ្ធិទៀមទីពីអល់ឡោះជាម្ចាស់តើអ្នកឯងដឹងទេ قال قلت الله ورسوله اعلم ពេលនឹងមូអាសក៏បានឆ្លើយថាខ្ញុំបាននិយាយទៅកាន់រ៉ាស៊ូលឡោះថាមានតែអល់ឡោះនិងរ៉ាស៊ូលរបស់អល់ឡោះទេដែលដឹងបំផុតជាធម្មតាសាវករបស់នប៊ីពេលណាដែលលោកអត់បានដឹងគឺលោកបានប្រាប់ថាមានឆ្លើយទៅចំពោះរ៉ាស៊ូលរបស់អល់ឡោះថាមានតែអល់ឡោះនិងរ៉ាស៊ូលរបស់អល់ឡោះទេដែលដឹងពីព្រោះមនុស្សយើងមិនដឹងថាមិនដឹងព្រោះមិនអាចឆ្លើយនៅអ្វីដែលជាការបំពេញទេលក្ខណៈច្បាប់គឺចឹងពេលនោះរ៉ាស៊ូលឡោះសាឡាមបានមានប្រសាសន៍ថាចម្លើយដែលរ៉ាស៊ូលឡោះបានរំលឹកប្រាប់នេះណាគាត់បានឆ្លើយថាហ្វាអ៊ីនណាហុកុលឡោះអាលលអ៊ីបាតអៃយ៉ាប៊ូឌុលឡោះវឡាយុស្រីគូប៊ីហ៊ីសៃអាសិទ្ធរបស់អល់ឡោះដែលអល់ឡោះទៀមទាទៅលើបម្រើរបស់ទ្រង់គ្រប់រូបនោះណាគឺពួកគេត្រូវតែគោរពសក្ការៈចំពោះអល់ឡោះតែមួយគត់វឡាយុស្រីគូប៊ីហ៊ីសៃអាហើយកុំសិរិកណាអល់ឡោះនៅប្រការណាមួយពាក្យថាសិរិកណាអល់ឡោះជាម្ចាស់កុំយកអ្វីមួយផ្សេងរួមចំណែកនឹងអំណាចរបស់អល់ឡោះទោះបីស្អីក៏ដោយឧទាហរណ៍ថាការផ្ដល់រីស្គីជាកម្មសិទ្ធិផ្ដាច់មុខរបស់អល់ឡោះពួកគ្មានណាមួយអាចផ្ដល់ឲ្យបានទេហើយយើងបែរទៅជាសុំអ្វីមួយផ្សេងដែលជាតរូតក្រៅពីអល់ឡោះជាម្ចាស់ថាសុំឲ្យខ្ញុំបានលៀបសក្ការៈផងឬក៏ផ្ដល់លៀបសក្ការៈឲ្យខ្ញុំផងឬក៏យើងសុំនឹងខ្មោចព្រៃបិសាចតែយ៉ាងចាស់អានឹងហើយសិរិកអល់ឡោះពីព្រោះរបស់ទាំងអស់នោះឬក៏បុគ្គលដែលស្លាប់ហើយទាំងអស់នោះមិនអត់មានសិទ្ធិអីឲ្យទេព្រោះអ្នកដែលប្រោនលីសគីប្រោនលៀបសក្ការៈពុទ្ធប្រកបគឺមានតែអល់ឡោះទេអញ្ចឹងកាលណាយើងចាត់ទុកអ្វីមួយផ្សេងក្រៅពីអល់ឡោះមានសិទ្ធិស្មើនឹងអល់ឡោះគឺសិរិកនៃអល់ឡោះហើយទោះបីអ្វីមួយក៏ដោយហើយសិរិកនេះខ្លះមិនចាំបាយរូបភាពធំទេទួយក៏សិរិកនៃអល់ឡោះដែរឥឡូវយើងឧទាហរណ៍ដូចជាមានហាឌីសមួយដែលនប៊ីយើងរំលឹកប្រាប់អំពីពពួកបណ្ដូអ៊ីស្រាអែលសម័យមុននោះណានប៊ីយើងថាមានភូមិស្រុកមួយហ្នឹងគឺគេមានការកំណត់គោលជំនឿនៅក្នុងភូមិស្រុករបស់គេដែលមិនមែនអ៊ីស្លាមណាពូមូសរីគូហ្នឹងក៏កំណត់ថាណានាហើយដែលដើរឆ្លងកាត់ភូមិស្រុករបស់គាត់ត្រូវតែយកអ្វីមួយឬក៏មានរបស់ដងវាយអ្វីមួយទៅថ្វាយព្រះរបស់គេប្រសិនបើមិនមានអីជាដងវាយទេបុគ្គលនោះមិនអាចឆ្លងកាត់ភូមិនឹងបានត្រូវសម្លាប់ចោលគេដាក់កំណត់ចឹងអានេះគឺតើតើនឹងគោលជំនឿអ៊ីម៉ានជំនឿនឹងអល់ឡោះអត់ពេលហ្នឹងក៏មានបរិស២នាក់ហ្នឹងដើរឆ្លងកាត់ភូមិហ្នឹងគេក៏ចាប់ហើយម្នាក់ហ្នឹងត្រូវបញ្ជាថាត្រូវទៅរកអីមកដាក់ដងវាយឲ្យព្រះរបស់គាត់បើមិនចឹងគឺត្រូវសម្លាប់ចោលចឹងបរិស្នេះចិត្តរបស់គាត់អត់មានអ៊ីម៉ានពិតប្រាកដគាត់ថាគាត់អត់មានអីទេនៅក្នុងខ្លួនក៏ឆ្លើយចឹងដែរប៉ុន្តែអ្នកភូមិនោះបានទៀមទាថា
say cái đó, tít cái đó, xôm bay từ rồi mà các bạn cái đó, ai từ miền, chân bờ nó còn nghe về nghe sẽ đám vài rồi bàn mùi mà các bạn, vô từ đặng chia đồng vài từ, bờ đó từ ban kia đó lên, ai rước luôn đó, đại lai nè tì pí nè, có thằng con ọt đi, con mình ai vô ở vây mùi từ đặng chia đồng vài, cái đó phải lo chia mà chặt đi, nè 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 miền iman phật bạc con, chân con phải để say នៅការកំណត់របស់គោលជំនឿនៃភូមិស្រុករបស់គេអញ្ចឹងត្រូវគេសម្លាប់អញ្ចឹងអ្នកទី2ដែលជាអ្នកដែលត្រូវគេសម្លាប់គាត់មានអ៊ីម៉ានពិតប្រាកដមានគោលជំនឿពិតប្រាកដរបស់គាត់នេះគាត់នេះហើយជាអាលុសុរកាអ្នកទី1ពិតមែនតែរស់នៅលើផែនដីបន្តរស់បានប៉ុន្តែគាត់សេចក្តីអល់ឡោះគាត់ជួនរកាឃើញទេសូម្បីតែរួយមកក្បាលគាត់នាំបុគ្គលនឹងជួនរកាដែរពេលខ្លះតាមរយៈពាក្យសម្ដីរបស់យើងនាំឲ្យសេចក្តីអល់ឡោះ ប្រយ័ត្នប្រយែងចំពោះបញ្ហានេះມັນបានទេអញ្ចឹងកន្លែងនេះសួរថាវិជាការតឹងរឹងឬមិនមែនទេវិជាការចង់ឲ្យមនុស្សដែលមានជំនឿពិតប្រាកដនឹងចង់ចូលសុរការរបស់អល់ឡោះត្រូវតែធ្វើតាមគោលការណ៍របស់អល់ឡោះបើមិនដូច្នេះជ្រើសយើងចោះចង់ណែធ្វើអីតាមពើចិត្តចង់ជឿមិនជឿចង់សុបិយ៉ាងក៏សុបិយ៉ាងមិនសុបិយ៉ាងក៏ហីតាចង់ជឿអល់ឡោះជឿមិនជឿក៏ហីតាអល់ឡោះប្រខំទេព្រោះសាសនាអ៊ីស្លាមអល់ឡោះបានមានបន្ទូលថា
Islam tha ni che sasana robok khom hai trou tha anuvat tam kul ka sasana prum men thang tha damot lat Islam ban ai avai dai khluon dai Islam trou pra ot thveu hai avai dai Islam ham khot jeung bai dai che thveu a ning men jeung men dai tu yo Islam te ya jeung meur ta chbab dunya ni ba san ni jeung trou tu yo chbab na muoy rư ko kul ka robok avai muoy trou ta meur chbab bo vi hai che tamram Allah che mecha trong ban nak phai na ka chbab គុណបំណាច់របស់អល់ឡោះបង្កើតអត់មានអ្នកណាមួយអាចធ្វើបានផ្ដល់រីស្គីផ្ដល់អ្នកដឹកនាំមានអ្នករ៉ាសូលផ្ដល់ច្បាប់ហើយណែនាំថាតាមរ៉ាសូលមានអីសិសល់ទៀតអស់ប៉ុណ្្នឹងឯងទៀមទៀតតែមួយគត់កុំបដូរអ៊ីបាដាត់នេះទៅអ្នកផ្សេងក្រៅពីអល់ឡោះជាម្ចាស់តែបដូរអល់ឡោះមិនមិនទទួលយកព្រោះតោហេតជំនឿនឹងអល់ឡោះជាម្ចាស់តែមួយនឹងជាមួយនឹងសេរីនអល់ឡោះអត់ចូលទេបើអ្នកទទួលយកម្ចាស់ផ្សេងថាជាអ្នកខ្លាំងបង្កើតដោយអល់ឡោះអល់ឡោះបងបងណែឯងទៅនឹងចុះតែបើណែទទួលស្គាល់អល់ឡោះត្រូវបោះបង់រ៉ាប់ផ្សេងវាអត់មានអ្នកណាម្ចាស់ណាពិតប្រាកដគឺមានតែអល់ឡោះជាម្ចាស់អញ្ចឹងមានអីតែត្រូវពិបាកក្នុងការជ្រើសរើសបើសម្រេចចិត្តថាជ្រើសរើសយកអល់ឡោះត្រូវបង់អ្វីផ្សេងណាហើយនៅក្នុងហាឌីសនេះនប៊ីបានបន្តទៀតថាវ៉ហកុលអ៊ីបាដីអល់ឡោះអ៊ីសវ៉ាយ៉ាល់កម្មសិទ្ធិឬក៏សិទ្ធិទៀមទីរបស់បម្រើរបស់អល់ឡោះចំពោះអល់ឡោះជាម្ចាស់អល់ឡាយុអ៊ីឌីបមិនឡាយុស្រីកូប៊ីហ្សៃអាគឺអល់ឡោះនឹងមិនដាក់ទណ្ឌកម្មទេអ្នកណាហើយដែលមិនសេរិកនឹងអល់ឡោះជាម្ចាស់ឃើញទេអល់ឡោះជាម្ចាស់បើសិនជាត្រង់ឧទាហរណ៍បើត្រង់ចង់សលឹមចង់ធ្វើបាបបម្រើរបស់អល់ឡោះគ្រប់គ្រប់រូបសួរថាអ្នកណាមានសិទ្ធិតបយើងយកមកពិចារណាមើលប៉ុន្តែអល់ឡោះបានដាក់ច្បាប់លើខ្លួនឯងត្រង់ថាត្រង់មិនធ្វើបាបអ្នកណាហើយដែលមិនបំពានទៅលើអល់ឡោះជាម្ចាស់ទេសេរិកនឹងអល់ឡោះគឺអ្នកណាអត់សេរិកនឹងអល់ឡោះអល់ឡោះធ្វើបាបឃើញទេចឹងនេះម្ចាស់ដល់ខ្លាំងប្រកែតែក៏ដាក់កំណត់សិទ្ធិរបស់ខ្លួនដោយមិនធ្វើបាបដោយបំពាននោះទេអោះត្រឹមយុទ្ធធម៌ប៉ុណ្្នឹងឯងតែប្រសិនបើបុគ្គលនោះគាត់ទៅប្រព្រឹត្តប្រការសេរីឬប្រការណាដែលអល់ឡោះហាមឃាត់ហើយគាត់ថាអល់ឡោះកុំធ្វើតនកម្មលិនវាអត់សមទេព្រោះយើងខ្លួនឯងជាអ្នកដែលទៅប្រព្រឹត្តទង្វើនោះឥឡូវយើងមើលច្បាប់ទុនយ៉ាពេលបច្ចុប្បន្នយើងយកឧទាហរណ៍ប្រសិនបើបុគ្គលនោះគាត់មិនបំពានទៅលើអូបានលួចគេច្បាប់ឯណាទៅធ្វើបាបគាត់តែប្រសិនបើគាត់លួចរបស់គេដោយបំពានអានឹងគេយកទៅដាក់ទណ្ឌកម្មតាមនឹងហ្នឹងហើយឬក៏គាត់បំពានទៅលើជីវិតរបស់អ្នកដទៃត្រូវគេធ្វើបាបគាត់នឹងហ្នឹងហើយតែប្រសិនជាគាត់មនុស្សស្អាតស្អំមនុស្សគោរពគេដទៃមិនប៉ះពាល់របស់អ្នកដទៃអានឹងសួរថាច្បាប់ទៅធ្វើបាបនឹងណាអត់ទេបើច្បាប់ធ្វើបាបអ្នកនឹងអ្នកដែលស្អាតស្អំមានតែច្បាប់បំពានហើយអានឹងជារឿងមួយដែលឡាយសម្រាប់បុគ្គលប្រតិបត្តិតែសម្រាប់អល់ឡោះគឺអល់ឡោះអត់ដល់ទេជាងកន្លែងនេះអ្នកមានជំនឿដល់ពិតប្រាកដគឺគេមានទំនុកចិត្តច្បាស់ណាស់ថាអ្វីដែលគេមិនបានធ្វើខុសគេនឹងមិនទទួលទណ្ឌកម្មទេបើសិនជាទុនយ៉ានេះត្រូវបានគេបំពានដោយសលឹមឧទាហរណ៍ថាបុគ្គលកនឹងគាត់ជាស្អាតប៉ុន្តែត្រូវគេរំលោភបំពានដល់ងាអាគិរ័តក៏អត់បាត់បង់ដែរសិទ្ធិនេះព្រោះថ្ងៃនោះគឺថ្ងៃដែលយុត្តិធម៌ប៉ុន្តែពេលខ្លះអាការបំពាននេះសូម្បីតែនៅទុនយ៉ាក៏មានអ្នកប្រកាន់យុត្តិធម៌ដែរអញ្ចឹងឲ្យតែយើងស្មោះត្រង់ចំពោះអល់ឡោះជាម្ចាស់អ៊ីនសាអល់ឡោះគឺអត់ខុសទេ
Allah ban rumlek tiak tong nang panyaha sit ni nang khlong bantu roba Allah chran nah nang khlong Quran prosan ba towa bong bon mie mie roba jeung swai yol ampi atanei nang Quran keu ban jeung dang tha Allah chi mjaah ban rumlek awai khlas nang Quran chum veng kul chumneu keu chran nah hai leuk utihor nei prachea porat nei umat mon mon ma prab krup teung ah dal be be krup kron samrab bokul da mien chumneu chok chei prasan ba prakan khchop nang Quran ni ai ដោយដ Allah បានរំលឹកប្រាប់យើងទាំងអស់គ្នាថា wa qadha rabbuka alla ta'budu illa iyyah wa bil walidayni ihsana មានន័យថា Allah ជាម្ចាស់របស់អ្នក ឲ្យ Muhammad បានដាក់ច្បាប់ថា ពួកអ្នក មិនត្រូវគោរព សក្ការៈ ចំពោះ នរណា មួយ ផ្សេង ក្រៅ ពី ចំពោះ ត្រង់ តែ មួយ គត់ នេះ Allah នៅតែប្រើថា ឲ្យ គោរព Allah ជា មួយ គត់ wa bil walidayni ihsana ឲ្យ ចំពោះ ឪពុក ម្ដាយ របស់អ្នក អ្នក ត្រូវ តែ ធ្វើ ល្អ ចំពោះ ឪពុក ម្ដាយ របស់អ្នក ແລະការណែនាំរបស់ច្បាប់នេះពួកការងារទាំងអស់នេះគោរពអល់ឡោះធ្វើល្អចំពោះពុកម្ដាយជាមូលហេតុចូលសុរកាសរបស់អល់ឡោះជាម្ចាស់ឃើញទេអញ្ចឹងអល់ឡោះមិនបានរំលឹកសម្រាប់អ្នកដែលជោគជ័យអ្នកដែលមានជំនឿហើយនឹងអាចជោគជ័យនោះអំពីអំពើអាក្រក់ទេក្រៅពីបង្ហាញថានេះល្អអានេះអាក្រក់ដល់អ្នកដែលជោគជ័យគឺអ្នកដែលជ្រើសរើសយកល្អបោះបង់អាក្រក់ចោលអានឹងជោគជ័យហើយអល់ឡោះក៏បានរំលឹកផងដែរថា Qul ta'alu aslimu harrama rabbukum alaikum alla tusyriku bihi syai'a wa bil walidaini ihsana. Aw Muhammad, chon aing mien prasah ta choh tha. Chou puok neak tngok khnie aincheung mo. Samdau te leu puok musyrikin Arab, samrap neak ot mien chumnue. Neak tngok khnie aincheung mo chuop khnie, hai khnyom ning aan noy neak snap neu awai da mechah robos puok neak ban dak haram leu puok neak hai ning leu puok yeung tngok khnie. តាមម្ចាស់របស់ពួកអ្នកបានដាក់បំរាមអ្វីខ្លះចឹងពេលហ្នឹង Allah បានរំលឹកចំណុច មួយ ដែល ហារ៉ាម សំខាន់ បំផុត អល ទុស្រីគូ បិហ៊ី សៃអា គឺ ពួកអ្នក មិន ត្រូវ ស៊ីរិក នៅ Allah នៅ ប្រការ ណា មួយ ទេ Allah រំលឹក ច្រើន ណាស់ អាយ៉ាត របៀប នេះ ដោយ សារ វា សំខាន់ កាល ណា ស៊ីរិក នៅ Allah អ៊ីបាដាត ទង្វើ ដែល យើង ខំ សន្សំ តិច ក្តី ច្រើន ក្តី ពី តូច មក ណា វា នៅ សារ មក ប្រភេទ ភ្នែក អស់ លីង ស៊ីរិក នៅ Allah ទូសាផ្សេងផ្សេងហារ៉ាមផ្សេងផ្សេងតូចតាចនេះវានៅជាប់បះឡើយើងនៅវាអាចទូទាត់គ្នាថ្ងៃក្រោយតែសិរិកនៅអល់ឡោះឬក៏យើងបោះបង់សាសនាមរតកចេញពីអ៊ីស្លាមវានៅសាអស់អាម៉ាល់ល្អរបស់យើងនៅសល់តែអាក្រក់ដល់ឡើងអញ្ចឹងយើងបានអីមកទូទាត់គ្នាថ្ងៃក្រោយបើអស់ល្អលេងហ្នឹងអញ្ចឹងកន្លែងនេះហ่าដែលបើមិនបង្ហាញតែគ្មានទូសាណាមួយដែលធំជាងទូសាសិរិកនៅអល់ឡោះឬក៏មរតកចេញពីអ៊ីស្លាមនោះទេ ហើយបើសំណួរសួរថាតើធ្វើម៉េចដើម្បីកុំឲ្យជ្រឹងដល់អល់ឡោះយើងត្រូវរក្សាប្រការណាដែលអ៊ីស្លាមហាមឃាត់ហើយប្រការខ្លះវាអាចឈានទៅដល់យើងចាត់ទុកអ្វីផ្សេងក្រៅពីអល់ឡោះជាម្ចាស់អានេះធ្ងន់ណាស់អានេះជ្រឹងអល់ឡោះដោយលើកឧទាហរណ៍ដោយក្នុងអាយ៉ាត់នេះអល់ឡោះបានរំលឹកដូចគ្នាដែរថាវ៉ាប៊ីលវ៉ាលីដៃនីអ៊ីហ្សានាហើយចំពោះឪពុកម្ដាយរបស់អ្នកគឺអ្នកត្រូវតែធ្វើល្អ ຈຶ່ງយើងສັງເກດເຄີຍຖ້າເປັນອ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 ັນ
ហើយតែមកជាប់គ្នាចឹងឯងអញ្ចឹងសំចំពោះបុគ្គលម្នាក់គាត់ថាជឿនឹងអល់ឡោះមិនស្រេងអល់ឡោះមិនធ្វើល្អជាមួយពួកម្ដាយទាំងអស់គឺជាពួកម្ដាយអានឹងមិនហៅតែជាអ្នកដែលមានជំនឿទេអញ្ចឹងវាវាស៊ីគ្នាវាដេញគ្នាទាំងអស់ហ្នឹងឯងអឺទៀងទៀងហើយអ្វីដែលសំខាន់ផងដែរនៅក្នុងអាយុកូរ៉ានដែលបង្ហាញថាយើងត្រូវគោរពអល់ឡោះតែមួយគឺយើងតែងតែសូត្រជាប្រចាំ រាល់សម្បាយ៉ាងទាំងអស់បើសិនជាមិនសូត្រអាយ៉ាត់នេះទេសម្បាយ៉ាងនឹងអត់សះទេទោះបីសម្បាយ៉ាងជាសម្បាយ៉ាងហ្វរឌូក្រៃសម្បាយ៉ាងស៊ុនណាត់ក្រៃត្រូវតែសូត្រនោះគឺសូរ៉ាហ្វាទីហាដែលមានអាយ៉ាត់ទី 5 អ៊ីយ៉ាកាណាអ៊ូឌូវអ៊ីយ៉ាកាណាស្តាអ៊ីនយើងមិនតែងតែសូត្រព្រោះហ្វាទីហាបើសិនជាយើងអត់សូត្រសម្បាយ៉ាងនឹងអត់សះទេហើយបើសិនជាហ្វាទីហាអត់មានអាយ៉ាត់នេះមិនហៅថាសូរ៉ាហ្
พื่ออัลลอฮ์ให้นัสตะอีนได้ยังส่งมาช่วยจังยังโซจีประจำจังเวทเราตรงเวอร์เราบอกยังนั่งอัศรอบตามเอาไว้ได้ยังโซ่เรายังกับพวงแต่อ่างจะพื่ออัลลอฮ์ท่านลันกรุบแต่อัลลอฮ์ที่ให้ลันส่งแต่อัลลอฮ์ที่เอาช่วยเรื่องไอ้เด็กเสด็จอัลลอฮ์จะมาจ้ะตบเพิ่งนาเดตัย
ទៅពឹងរបស់ដែលមិនអាចជួយយើងបានឧទាហរណ៍ថាអ្នកខ្លះជឿទៅលើព្រះបិសាចជឿទៅលើមយ្យិតដែលនៅក្នុងកុបូរទៅសុំពីមយ្យិតហ្នឹងឲ្យបានបរិកាត់ឲ្យបានរិទ្ធិគីឲ្យបានអីអីផ្សេងផ្សេងទៀតជាងជំនឿនេះជាជំនឿមួយដែលមិនមាននៅក្នុងច្បាប់សាសនាអ៊ីស្លាមបង្កប់ទេតែវាជាគោលជំនឿត្រពៈនិស័យដល់ច្បាប់របស់សាសនាអ៊ីស្លាមហើយយើងមើលគោលការណ៍របស់យើងហ្នឹងយើងច្បាស់នៅក្នុងខ្លួនរបស់យើង ពុំបើយើងគឺយើងប្រាជ្ញាយើងសុំពីអល់ឡោះជាប្រចាំចឹងធ្វើមិនក៏ដោយឲ្យទង្វើរបស់យើងស្របតាមពាក្យសម្ដីដែលយើងបានប្រាជ្ញាធៀបដើមរបស់មនុស្សគឺស្អាតស្អំទេប៉ុន្តែពេលដែលបុគ្គលនឹងមានធំឡើងណាចាប់ដើមពីវ័យកុមារធំឡើងទៅនេះចឹងអល់ឡោះមិនទាន់យកទោសពេកទេព្រោះអល់ឡោះមិនសាឡំទេធៀបដើមអល់ឡោះមិនសាឡំទេ ចឹងពេលណាដែលណាឯងមានអាការគ្រប់គ្រាន់ពេញវ័យពេញលេងហើយចេះបែងចែកខុសនឹងត្រូវហើយហើយណាឯងនៅតែទទួលយកអារបស់មិនពិតពេលហ្នឹងអល់ឡោះដាក់តនកម្មឃើញអល់ឡោះមានសាឡំចឹងពីក្មេងមកពីកំណើតក្មេងមកដែលប្រាជ្ញាអត់ទាន់គ្រប់គ្រាន់ស្មារតីមិនទាន់ចេះបែងចែកខុសទៅទេអល់ឡោះយកទោសទេចឹងបានអ៊ីស្លាមបានដាក់កំណត់ថាកាតព្វកិច្ចដែលត្រូវបំពេញចំពោះអល់ឡោះនៅពេលណាដែលគ្រប់អាយុ តាមរយៈនៃការគ្រប់អាយុរបស់មនុស្សប្រុសដូចជាយល់សបឃើញមានគ្រួសារយល់សបរឿងរួមសង្វាស់អីអានឹងដល់អាយុហើយទោះបីឲ្យគាត់អត់ទាន់គ្រប់អាយុ15ឆ្នាំតែបើគាត់យល់សបឃើញចឹងអមបានថាអាយុ14ក៏ដោយ13ក៏ដោយយល់សបឃើញចឹងបង្ហាញថានឹងដល់អាយុហើយដូចគ្នាដែរកាលណាគាត់ឃើញដោះរួមលើគេខ្មាស់របស់គាត់នេះបង្ហាញពីសញ្ញាសម្គាល់ថាគាត់ដល់អាយុហើយចឹង3ចំណុចនេះចឹងបរិសុទ្ធទាំងស្ត្រីគឺដូចគ្នា ដោយឡែកស្ត្រីថែមមួយទៀតគឺកាលណាគាត់មានឈាមរដូវទោះបីគាត់អាយុអត់ទាន់15ឆ្នាំក៏ដោយតែគាត់អ្នកខ្លះ12ឆ្នាំ13ឆ្នាំគាត់មានអ្នកខ្លះមិនទាន់ប៉ុណ្្នឹងទេអាយុដែលទៀបមានរដូវគឺអ្នកខ្លះមានតាំងពីអាយុ9ឆ្នាំក៏មានដែរតាមតំបន់តាមការរស់នៅរបស់ស្ត្រីភេទជួនកាលអ្នកខ្លះគាត់សនុកស្រួលតែគាត់អាចឆាប់មានទេគាត់ណាអញ្ចឹងគាត់មានដែរ ຈັ່ງມີນີ້ຖ້າເວນາໄດ້ດອລອາຍຸປານນັ້ນແບບຈະບັບກຳນົດຖ້າເບີນາອ້າຍມັນຖືຕາມອໄວໄດ້ຈະບັດບັນຊີຂອງອໍລາເຕຄືຈະບັດຊີອໍລາຈັບກໍາຮໍໃຫ້ໄປມາໃນຕຶ້ງເຫັນຫຍັງອັນຈັ່ງມີນີ້ຖ້າອໍລາອັນສະລໍາເດມະນຸດຍັງເຈ້ບ່າຍໃຈອັນຕາຫາດອີ່ບານຈະໂຕກໍຮົບອັນນີ້ກ້າວໄປອໍລາຜູ້ຍັງເມືອເມືອຂອງນັ້ນຂອງອ່ານຖ້າຫາດອີ່ບານຈະນາຍໂຕຢູ່ອໄວໃສ
ชริกินอารับจมเนื้อไอ้คลาสรูปสำนักนี่รูปสำนักนู้ให้ขนมเป้ได้ครุฑจะได้ประกาศไม่ดอลไม่เวจะได้ประกาศยืนนะให้ดอลเตรียมเตรียมนี่คือก้อนจิตตรงจะได้ประกาศยืนจะได้ประกาศเอาไว้ไว้ตั้งอ๋อมาจ้าเราเปิดประกาศนี่ให้ได้เตรียมที่เอายืนเพื่อการกรุสักระจมบอกอัลลอฮ์แต่มุ่ยปรากฏดังเปิดประกาศถ้าขมิ้นมาจ้านาเต้ปรากฏประกาศตั้งอ๋อหนึ่งตรงจะได้ประกาศตั้งอ๋อเมื่อไหร่ตัวขลังเช่นกันเลยนี่เติร์ปะเดซายเอาไว้ไว้มุ้ยได้เหมือนเมียนในคนกลับศาสนาหายยืนเติร์ดซาเพียบซาสอมดาวมันบอกยืนนักข้องหัดได้มุ้ยได้นบียืนมุฮัมมัดสัสลามบานดมเลธามามินมาลูดินอิลละยูลัดอัลลฟิตรห์ฟาอับวาฮูยูฮาวิดานีเอายูนัสรอนีเอายูมายิซานีเมียนในท่ากำนัดแต่บอกบอกกลมาเนี่ยมาเนี่ยนี่เนี่ยคือการล้างเอาล็อกดอลกำนัดไอ้ทัดเดลเพียบจีเรสอาดรู้เถอะธรรมดาที่รู้ในการมองนี่ก็เมียนโตเทสอาดเมียนบาปกรรมไม่ดีก็ปัตย์นอปีหน้าได้ก่อนจะปราบเมียนเมียนโตฟาอับวาฮูยูฮาวิดานีปุกมาได้หรือว่ากี่นึงน้อมกี่ตัวรกกาจุ่มเนื้อหรือปุยยาฮูดีเอาอยู่นอสุรอนี่หรือก็ถือไอ้พวกกี่นี่ถือไอ้บุคคลนั่นได้ตีรู้นั่นขมิ้นนี่ตัวจีเนกันศาสนานอสุรอนี่เอาอยู่มาจิเซนี่หรือก็เอาถือกายปลายครูนกี่นี่ไอ้ตัวจีเนกได้กรุบเพลิงกรุบอะไรอย่างต่างนี่จิมูลหายปนแต่สู้ถ้าอัลลอฮ์ประกาศบุคคลหนึ่งอ่อนมีนการเจ็บเจ็บปิจารณาเจ็บใบใจเขาเจ็บใบใจเราดิประกาศได้ให้เบอร์เนี่ยนึกแต่มันเจ็บปิจารณาที่อันนั้นคือจีรื้อในกิจกรรมโยกกลมพองหนึ่งครับหรือนี่คือจังจังมีในทางกลมประตูอัลลอฮ์จิมจ้าแต่เงาเราด่าตอนหนึ่งกรรมแล้วเหม็นที่ประหลาบานประหลากรุบมัดชูใบแต่งอ๋ออัลลอฮ์ยมเบอร์อักิรสัมบันนี่สรุลบมพอดให้จังเจ็บปิเรื่องไออันมีในบาบาดิบรรดาไกลโลกบุคคลนั้นก็จังให้ก่อนมันจังที่ให้ก่อนกระทั่งมันจังจมเนื้อเลยอันนี้จะเรื่องบอกก่อนฮะแต
ta bởi chong chùm đưa chong sao chứ rồi cạp bất ọt miên ấy bởi bà thì dương mà ai thật thế lần luôn được không ông cửa xa mua đảo trẻ xo thường mấy bạn gọi lý xlam hay đã toàn cam lên nhầm ấy cho lâu dương mưa nạc lá đại quát mình mến chỉ nạp bà căn vô sát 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 còn tay quát sao kiểu quát kết bị chả nà quát vô căn sát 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 hai đấy ban đi vô rồi bỏ nước muối thôi chỉ mình chắc dùng pizza nào mới ta ai chui dùng bàn ọt khăn ọt ọt chắc là đi hay là dùng từ miền tuôn để tí đừng không cá còn vô là bàn chứ bà.